ព្រះឧបអរហង្សុកតោនេះជាមន្តគាថា100គុណមហានិយមសម្រាប់គង្សិលសម្រាប់ចាហាឬក៏គូកសែងយ័ន្តហើយក៏អាចភាវនាមុនចូលគេងនិងភាវនានៅពេលទៅទីជិតទីឆ្ងាយផ្ដល់ជូនដោយលោកគ្រូហោរាសាស្ត្រឱសថបុរាណស៊ូសេងហួរ